នេះគឺជាពាក្យពេចន៍ចុងក្រោយរបស់អ្នកបើកបរយន្តហោះអត្តឃាតកាមីកាសេស្ដាប់ហើយរំជួលចិត្តខ្លាំងណាស់លោកឪពុកអ្នកម្ដាយជាទីគោរពការដែលកូនសរសេរសម្បត្តិនេះគឺជាកាតព្វកិច្ចចុងក្រោយរបស់កូនហើយនៅថ្ងៃស្អែកនេះកូននឹងចេញដំណើរជាសមាជិកនៃកងកម្លាំងវាយប្រហារពិសេសកាមីកាសេការពលីជីវិតដើម្បីមាតុភូមិគឺជាកិត្តិយសដ៏ធំធេងសម្រាប់កូនប៉ុន្តែអ្វីដែលកូនសោកស្ដាយបំផុតគឺកូនមិនអាចត្រឡប់ទៅមើលផ្ទះដែលកូនកើតនិងធំធាត់ជាលើកចុងក្រោយបានឡើយលោកឪពុកអ្នកម្ដាយអរគុណខ្លាំងណាស់សម្រាប់ការចិញ្ចឹមបីបាច់ថែរក្សាកូនរហូតមកដល់ពេលនេះកូនពិតជាដឹងគុណណាស់ដែលបានកើតជាកូនរបស់លោកទាំងពីរភាពមើងម៉ាត់និងភាពកក់ក្ដៅរបស់លោកឪពុកអ្នកម្ដាយគឺជាអ្វីដែលធ្វើឲ្យកូនក្លាយជាមនុស្សរងមាំដូចសពថ្ងៃសូមអភ័យទោសឲ្យកូនផងតែមិនអាចធ្វើជាកូនល្អរបស់ឪពុកម្ដាយចប់ចុងចប់ដើមទោះបីជាជីវិតកូនត្រូវបញ្ចប់នៅទីនេះក៏ដោយក៏កូនជឿថាវានឹងក្លាយជាកម្លាំងសម្រាប់ប្រទេសជាតិយើងកូននឹងហោះទៅកាន់ផ្ទៃមេឃដោយស្ងប់ចិត្តសូមលោកឪពុកអ្នកម្ដាយថែរក្សាសុខភាពផងកូនសូមលាហើយថ្ងៃទី5ខែមេសាឆ្នាំ1945ពីកូនប្រុសតៃជី